អូយមិនដឹងអត់សុខដែរនេះរត់ឆ្កឹះឆ្កៀនេះគេជាពិសេសអ្នកបីនឹងមក ធ្វើនិយាយ អូមកអញឥឡូវសុំ9ម៉ោងអូវិញត្រឹមមួយបាក់អឺអ្នកហឹមទៅណាមកចូលលេងតែខ្ញុំសិនណានេះមកអង្គុយនេះ គូចានេះ នេះណែឡើងស្រួលនេះ អឺធ្វើម៉េចណែបើខ្ញុំរត់ទៅបាន អូពុកអ្នកឯងឥឡូវឡើងស្មុននេះ ធ្វើម៉េចណែបើខ្ញុំអត់មានអីលាបផង នេះផលិតផលរបស់ខ្ញុំឯងប្រើល្បីដៃដល់ទៅមុខសស្អាតហ្មង ហើយចង់មកឈុតហ្នឹងម៉ាននេះ អូទៅ50នេះអូគឺជាលេយប់គឺជាលេថ្ងៃនេះគឺជាលេល្ងាចលើកទៅ3ថ្ងៃដល់ទៅសហ្មងអ្នកឯងមកមុខខ្ញុំឯងដល់ស្អាត អូមុខនេះឯងស្អាតមែនតាអូអ្នកអើយចុះតម្លៃទេខ្ញុំអត់សូវមានលុយផង អូមិនដឹងទេចាំខ្ញុំលក់បញ្ចុះតម្លៃឲ្យឥឡូវខ្ញុំលក់ឲ្យតែ49ដុល្លារទេនេះឧស្សាហ៍អ្នកឯងលហាមពេកបើខ្ញុំលក់បញ្ចុះតម្លៃឲ្យ ងាប់ឯអ្នកចូលតែ1ដុល្លារហ្នឹង ហើយខំចុះឲ្យ1ដុល្លារឲ្យមិនទៀតឥឡូវយកអត់យក យកក្បាលណាអ្នកហេមានតែ200ហើយ អូយអ្នកអើយខ្ញុំអត់មានលុយអាប់ទេចាំស្អែកខ្ញុំយកលុយឲ្យវិញប្រើទៅនឹងមុខស្អាតហ្មងអូយអញ្ចឹងខ្ញុំទៅសិននេះ អូយណែនេះ មានរឿងថ្មីទៀតហើយអឺថាគេហៅមួយហៅមួយទៅអាឡូអ្វីមានរឿងថ្មីទៀតហើយអូរឿងណាណាញ៉ាំក្លុកសិនមកអញទៅដែរញ៉ាំក្លុកលេងសិនអញក៏បយសិនតែដាក់ដាក់អូមានរឿងថ្មីទេមិនអញក៏ហៅបោកមីថ្មីទៀតហើយអូវាបោកមកវាមានវាលក់ផលិតផលអល្មីដើម្បីជួយមកហៅទៀតហើយ អ្នកមួយហ្នឹងទៅអញបោកវាដើមស្រួល អូអ្នកហៅបោកទៅសាហាវណាចំណាស់ខ្ញុំខំទេណាតែបានបានជួយជួយដាក់មួយអូសំដៅឲ្យបានលឹកឈើជួយកុំអីខ្ញុំចាប់បានបាត់អង្គការនេះររត់អ្នកទៅប្រាប់អ្នកមិនសិន ចំណាស់ខ្ញុំរត់នេះ អើយអ្នកមិនចាំវារឿងចង់ប្រាប់ ណាអ្នកឯងគេកុំប្រឹងជំទាវមិនតិចងាប់ អូនេះខ្ញុំលឺអ្នកហងណាហាត់បោកមួយនេះឯងបាន50ដុល្លារ អូយដល់សារតែខ្ញុំមកទិញអូដល់សារតែខ្ញុំមកទិញម្សៅគេនេះអស់50ដុល្លារ3ថ្ងៃស្អាតមក នេះអើយកុំជឿវាបោកនេះឯងទេថ្ងៃមកមុខវានឹងឆ្កែហើយនេះឯងចេះទៅជឿវាដែរ អើយខ្ញុំមិនជឿទេ អ្នកឯងក៏មិនជឿទៅមិនជឿទៅខ្ញុំទៅវិញហើយ ហើយអ្នកនេះជិះតែមកពីលើហ្មងម្សៅគេឡើងល្អលឺបានតែមួយថ្ងៃមកឡើងសអូរត់ណាស់តែកាត់នេះសិន ឡើងវាទៅខាងឆាអឺអ្នកអើយ អ្នកហៅខ្ញុំមានរឿងចង់ប្រាប់ អូយរឿងគេនេះ អ្នកញ៉ាថាម្សៅអ្នកឯងហ្នឹងអត់ល្អ អូយអ្នកឯងកុំជឿអ្នកឯងខ្ញុំល្អណាស់ អូយខ្ញុំមកមិនជួយវាទេនេះម្សៅខ្ញុំលេបបានមួយថ្ងៃមួយខ្ញុំនេះឡើងស អូយអញ្ចឹងខ្ញុំទៅសិនហើយនេះ អ្នកនេះដូចមិនតែមិនខ្វល់ទេ តាហើយ